សួស្តីបងប្អូនជួបគ្នាជាថ្មីជាមួយនឹងខ្ញុំមលីនដាហើយថ្ងៃនេះដែរខ្ញុំនឹងមកប្រាប់បងប្អូនគ្នាអំពីថាតាមូលហេតុអ្វីទើបជនជាតិបរទេសស្រឡាញ់មនុស្សដែលមានស្បែកពណ៌ brown តែនតែនតែនមកទី1ដែលបាយបានជនជាតិបរទេសស្រឡាញ់មនុស្សស្បែក brown នោះគឺ her face គឺសុខភាពល្អនៅពេលដែលមនុស្សដែលមានស្បែក brown ស្បែកដែលពណ៌ទឹកឃ្មុំគឺបានន័យថាមនុស្សនឹងគឺមនុស្សដែល active មនុស្សដែលចូលចិត្តហាត់ប្រាណហែលទឹកដើរទៅខាងក្រៅចូលចិត្តអ្វីដែល adventurous ចូលចិត្តទៅខាងក្រៅមិនដែលនៅតែក្នុងផ្ទះអញ្ចឹងឬក៏នៅតែក្នុងកន្លែងធ្វើការឬក៏នៅតែក្នុងបន្ទប់អីអញ្ចឹងគឺជាមនុស្សដែល active ដើរទៅក្រៅជួបពិភពលោកទៅឃើញទេសភាពថ្មីថ្មីនិយាយទៅគឺគាត់ចូលចិត្ត travel នឹងហើយទៅគាត់ចូលចិត្តនៅក្រោមពន្លឺថ្ងៃទៅធ្វើឲ្យស្បែកគាត់ brown អញ្ចឹងហែទឹកហែអីទៅសមុទ្រទឹកអីអញ្ចឹងគឺបានន័យថាមនុស្សដែលមានសុខភាពល្អហ្នឹងហើយចំណុចទី2នោះគឺ freedom គេហៅថាឥសរភាពបានន័យថាមនុស្សម្នាក់ហ្នឹងគាត់មានឥសរភាពក្នុងការធ្វើការមិនថាគាត់ចង់ទៅធ្វើការកន្លែងណាក៏បានមិនមានគេមកបង្ខំគាត់មិនមានអ្នកណាមកត្រួតត្រាលើគាត់អញ្ចឹងបានន័យថាគាត់និយាយទៅគឺគាត់ឆ្លាតគ្រប់គ្រាន់ក្នុងការធ្វើការកន្លែងណាក៏បានអញ្ចឹងដូចដល់ថ្នាក់ក្រុមហ៊ុនគេមិនហាមគាត់អញ្ចឹងថាគាត់ចូលមកក្នុងអอฟฟิศឬក៏មិនចូលអញ្ចឹងឲ្យតែរលុយឲ្យគេបានអញ្ចឹងគឺគាត់អាចធ្វើការគ្រប់កន្លែងបានដូច្នេះគឺគាត់បានន័យថាគាត់ឆ្លាតគ្រប់គ្រាន់ក្នុងការរកលុយមិនថានៅកន្លែងណាក៏គាត់រកលុយបានណូអូខេចំណុចទី3នោះគឺមនុស្សដែលមានស្បែក brown នឹងគឺបានន័យថាមនុស្សដែលស្រឡាញ់ខ្លួនឯងចង់និយាយថារាងកាយរបស់យើងទាំងអស់អ្នកទាំងអស់គ្នាគឺអ្វីដែលសំខាន់នោះគឺស្បែករបស់យើងបើសិនជាស្បែករបស់យើងនឹង strong ស្បែករបស់យើងនឹងរឹងមាំរាងកាយរបស់យើងនឹងក៏រឹងមាំដូចគ្នាដូច្នេះគេនឹងគឺគេច្រើនតែហាត់ប្រានដើរក្រោមពន្លឺថ្ងៃទៅញ៉ាំម្ហូបដែលធ្វើឲ្យរាងកាយគេល្អនិយាយទៅគឺគេមានក្តីសុខជាមួយខ្លួនគេអញ្ចឹងគេចេញទៅក្រៅគេចេញទៅណាទៅណាអញ្ចឹងធ្វើកិច្ចកម្មនេះកិច្ចកម្មនោះដើម្បីឲ្យជីវិតរបស់គេមានសេចក្តីសុខអញ្ចឹងដោយមិន care ពីអ្នកដទៃណោះចំណុចទី4គឺវិជ្រៀងរាងតាក់តងទៅនឹងចំណុចទី3ដែរគឺ healthy skin ចង់និយាយថាបើសិនជាយើងមានស្បែកពណ៌ហ្នឹងគឺបានន័យថានឹងhealthy គឺស្បែកដែលមានផាសុខភាពល្អស្បែកដែលត្រូវពន្លឺថ្ងៃគឺជាស្បែកដែលល្អស្បែកដែលរឹងមាំអញ្ចឹងព្រោះជាធម្មតាជនជាតិបរទេសមានស្បែកសសនៅពេលដែលគាត់ដើរក្រោមពន្លឺថ្ងៃឬក៏ត្រូវថ្ងៃអញ្ចឹងវាតែងតែធ្វើឲ្យស្បែកគេហៅ burn ឆេះអញ្ចឹងណាឆេះអាលៀកដល់ពេលអញ្ចឹងទៅវាឲ្យល្បក់ល្បក់អញ្ចឹងណាហើយវាងាយប៉ះទង្គិចទៅនឹងជំងឺមហារីកស្បែកជនជាតិបរទេសងាយទទួលរងទង្គិចជាមួយនឹងជំងឺមហារីកស្បែកអញ្ចឹងណាប៉ុន្តែបើស្បែកគេbrown ស្បែកគេពណ៌ទឹកឃ្មុំគឺបានន័យថាស្បែកនឹងវាធន់នឹងកម្ដៅថ្ងៃវាអត់ខ្លាចពន្លឺថ្ងៃទេណាហ្នឹងហើយអាហ្នឹងចំណុចទី4ចំណុចទី5នោះគឺបានន័យថាមនុស្សម្នាក់ហ្នឹងគឺមានផ្នែកហិរញ្ញវត្ថុហ្នឹងណោះអ្នកមានគឺមិនមែនថាអ្នកមានកប់ពពកអីទេប៉ុន្តែគ្រាន់ថាអ្នកដែលមិនមានបញ្ហារឿងផ្នែកហិរញ្ញវត្ថុមនុស្សដែលមានលុយមានកាក់ចាយដែលមានការងារមានលុយមានប្រវត្តិរហូតចឹងគាត់ដែរគាត់មិនមែនអត់លុយចឹងណាគាត់មានលុយសម្រាប់ដើរលេងនិយាយទៅគាត់មានអូខេគាត់មានជីវភាពរស់នៅសบายស្រួលអូខេណោះគឺជា5ចំណុចដែលជនជាតិបរទេសស្រឡាញ់មនុស្សដែលមានស្បែកពណ៌ brown ហើយគេតែងតែចង់ប្រាថ្នាឲ្យមានស្បែក brown គឺវាបែបនឹងឯងអូខេណោះសម្រាប់វីដេអូនេះខ្ញុំលីនណាមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តគ្លីបវីដេអូបែបនេះអាច comment ប្រាប់នៅខ្ញុំនៅខាងក្រោមផងបើសិនជាចូលចិត្តបើចូលចិត្តឃ្លីបនេះចូលអាចចុច like ចុច share បានហើយអ្នកនរអស់គ្នាអាចតាមដានខ្ញុំបាននៅ Facebook Page The Avenger ចែករំលែកដឹងចំណេះដឹងទីទៅហើយនឹង YouTube Melinda Channel សម្រាប់វីដេអូនេះខ្ញុំ Melinda សូមគោរពលាជួបគ្នានៅវីដេអូក្រោយបាយបាយ